សួស្តីបងប្អូននៅភូមិអតិថិជនហាងកលេចស្នាគ្នាបាទអញ្ចឹងឲ្យតែម៉ោងបិទហាងបាទគឺដឹងតែផ្ញើទៅខេត្តអីប៉ុន្តែថ្ងៃហ្នឹងគឺពិសេសខ្លាំងគឺផ្ញើម្ដង3ឈុតតែម្ដងបាទផ្ញើទៅខេត្តបាទសម្រាប់អតិថិជនផ្សេងផ្សេងគ្នាតែម្ដងហើយនេះគឺជាឈុតកម្រាលជើងបាទ Lexus LX 600បាទ Turbo Sport បាទនេះ logo ខាងតកង់ណាបងប្អូនមីងអូខាង passenger បាទកាមេរ៉ាចូលមកចិត្តតិចមកនេះអញ្ចឹងអានេះពណ៌មកុដហើយអានេះឡានប្រកបគឺមានកំប៉ុងផ្លូវគីភ័យនៅខាង passenger ប៉ុន្តែមិនមែននៅខាងនេះទេបាទគឺឡានប្រកបគឺនៅខាងក្រោមកែបបាទហើយបងប្អូនមានឃើញ logo គេគេធ្វើទៅតាមស្តង់ដារស៊ីនរបស់ឡានតែម្ដងគេគេខ្វៀកន្លែងពងផ្លូវគីភ័យនេះដាក់ទៅគឺអត់មានញ៉ៃញ៉ៃទេគឺដាក់ទៅផ្លឹងស្អាតតែម្ដងបាទហើយនេះឈុតវានៅក្នុងបាវនេះបាទក្នុងបាវនេះអានេះបោះ600បាទហើយអានេះគឺសម្រាប់ Lexus RX 350អស់អធិស្ឋានបាទគឺ Lexus RX 500h ឆ្នាំ2025តែម្ដងហើយគាត់យកពណ៌មកខុបដូចទៅជាមួយនឹង5 600មិនអញ្ចឹងបាទអានេះបារបស់គេមួយឈុតរបស់គេគឺនៅក្នុងនេះបាទតាំងគូតក្រោយនឹងអីមួយឈុតរបស់គេពេញហើយមួយនេះទៀតគឺ570បាទអានេះ570ឆ្នាំ2008តែជនក៏បានរើសយកកម្រាលពណ៌ទៅដល់គោឡាយជាមួយគ្នារបស់ពណ៌ខ្មៅបាទហើយឡានរបស់គាត់គឺអត់មានពងប្លុកគីភ័យទេអញ្ចឹងកន្លែងនេះគឺពេញបាទអត់មានខ្វៀលកន្លែងពងប្លុកគីភ័យទេបាទអញ្ចឹងមួយឈុតរបស់គេគឺនៅក្នុង3បាវទាំងអស់នេះផ្ញើទៅខេត្តណាផ្លេចបាត់ហើយ3ខេត្តហ្នឹងដល់ផ្សេងគ្នាបាទអា600នេះប៉ោយប៉ែតហើយអានេះព្រៃវែងហើយមួយទៀតដូចជាប៉ោយប៉ែតដូចគ្នាបាទអញ្ចឹងបងប្អូនមីងបាទពិសេសមែនតើគឺ3ឈុតផ្ញើទៅខេត្តក្នុងពេលតែមួយតែម្ដងបាទហើយបងប្អូនមីងបាទបើសិនជានៅតាមខេត្តបាទអាចកំងកម្រាលជើងពីហាងអូតូកេសិនយកទៅដាក់ខ្លួនឯងបានបាទគឺយើងមានវិធីបាទធ្វើម៉េចឲ្យបងប្អូនមីងដាក់ទៅងាយស្រួលមែនតើហើយផ្ញើជាមួយនឹងវីដេអូឃ្លីបខ្លីៗដាក់តាមបាទអត់ពិបាកទេហើយឧទាហរណ៍ណាបើសិនជាបងប្អូននៅភូមិយកទៅដាក់ខ្លួនឯងហើយដាក់មិនត្រូវបាទបងប្អូនមីងនៅពេលដែលឡាបានឡើងមកបំពេញបងប្អូនមីងអាចអញ្ជើញចូលហាងអូតូកេសិនមកបុគ្គលិកហាងអូតូកេសិននឹងដាក់ជូនបងប្អូនមីងមកស្អាតភ្លឹងបាទអត់មានគិតសេវាកម្មអីទេបាទអញ្ចឹងបាច់បារម្ភថាកម្រាលជើងយកទៅប្រើអត់កើតទេដល់គឺមិនបាច់បារម្ភទេណាបាទអញ្ចឹងបើសិនជាត្រូវការកម្រាលជើងអាចកំងពីហាងអូតូកេសិនបានបាទអរគុណច្រើន។